ជាមកកសោមបច្ចរិបជូននៅបាឆ្នាំជីបន្តទៅទៀតគឺត្រូវជាមួយនឹងពុកម៉ែបងប្អូនដែលកើតនៅក្នុងបាទឆ្នាំរកាវិញម្ដងលោកអ្នកដែលកើតនៅក្នុងឆ្នាំរកាមួនមាសពណ៌នោមលៀបគឺពណ៌ផ្ទៃមេឃលេខនោមលៀបសំណាងគឺលេខ 6 ចូលឆ្នាំប្របីនេះខ្មែរនេះបាទគឺបាទពេញមួយឆ្នាំតែម្ដងលោកអ្នកនឹងសម្បូរទៅដោយលុយចាយហូរហៀមានងើហេងឡើងខ្លាំងលៀបធំចូលមកបាទគឺមិនដាច់បាទការងារក៏អំណោយផលបាទភាពជោគជ័យនៃឆ្នាំនេះនាំមកឲ្យលោកអ្នកនៅភាពរុងរឿងនិងការពេញចិត្តបាទជ្រោមជ្រែងពីសំណាក់បាទមនុស្សនៅជុំវិញខ្លួនដែលលោកអ្នកនឹងអាចទទួលបាននៅសមិទ្ធផលផ្លែផ្កាយ៉ាងត្រចះត្រចង់ពី បាទឆ្នាំបាទថ្មីឆ្នាំឆ្លូវនេះផងដែរយកខ្ញុំក៏សូមបាទជម្រាបជូននៅឆ្នាំជីបន្តទៅទៀតបាទសម្រាប់លោកអ្នកដែលកើតនៅក្នុងឆ្នាំជីបន្តទៅទៀតនោះគឺត្រូវជាមួយនឹងឆ្នាំឈូតឆ្នាំឈូតស្ដេចកណ្ដុលរាសីពស់ត្រដែតបាទលុយធំហូរចូលកាន់តែខ្លាំងរាសីក៏កាន់តែឡើងខ្ពស់ត្រដែតត្រដំ ចូលឆ្នាំប្របីនេះខ្មែរបាទឆ្នាំឆ្លូវនេះលោកអ្នកគឺនឹងមានលាភសំណាងលុយដូចបាទសិទ្ធិបាទរយលានមានលាភមានជ័យមានលុយចូលហូរហៀពណ៌នៃលាភសំណាងគឺពណ៌ខៀវលេខនៃលាភសំណាងគឺលេខ 635រាល់ការរកទូទាត់គឺទទួលបាននៅផលយ៉ាងក្រាស់ក្រែលបាទសម្រាប់ការងាររកស៊ីជួញដូរវិញគឺមានការទិញចូលលក់ចេញបានផលចំណេញក៏ពពក ហើយពិសេសនោះបើមានការបើកមុខរបរថ្មីផងដែរនោះគឺពិតជាល្អប្រពៃបំផុតការធ្វើដំណើរទៅទីជិតឆ្ងាយជួបតែសេចក្តីសុខសេងសាន្តតាមដងផ្លូវជានិច្ចរីឯសម្ព័ន្ធភាពស្នេហាប្រុសស្រីជួបតែរឿងល្អៗនិងមានសុភមង្គលល្អជាប្រពៃអញ្ចឹងនេះគឺជាជោគជ័យតារាសីសម្រាប់ឆ្នាំថ្មីបាទលោកអ្នកដែលកើតនៅក្នុងឆ្នាំបច្ចុប យកខ្ញុំសូមធ្វើការស្រាយបញ្ជាក់នៅឆ្នាំជាបន្តទៅទៀតគឺត្រូវជាមួយនឹងពុកម៉ែបងប្អូនដែលកើតនៅក្នុងបាទឆ្នាំថោះវិញម្ដងកំពូលឆ្នាំល្អឆ្នាំថោះបារមីស័ក្តិសិទ្ធិមានឫទ្ធិអំណាចខ្លាំងក្លាមានរាសីខ្ពស់ត្រដែតបាទចូលឆ្នាំប្របីនេះខ្មែរឆ្នាំឆ្លូវនេះហើយការងាររកទទួលទានគឺទៅមុខយ៉ាងរលូនគ្មានឧបសគ្គរារាំងលោកអ្នកសម្បូរទៅដោយលុយចាយហូរហៀ មានលៀបធំចូលមកមានងើហេងឡើងខ្លាំងអ្នកដែលកើតនៅក្នុងឆ្នាំបាទថោះនេះគឺអ្នកនឹងមានទ្រព្យសម្បត្តិមហាសាលនិងមានបញ្ញាច្រើនបាទប្រសពក្នុងការបារកលុយហើយបារិស័យឃើញថាខ្ពស់ត្រដែតត្រដំពណ៌នៃលៀបសំណាងគឺពណ៌បាមាសហើយលេខនៃលៀបសំណាងគឺលេខ 919 ការងាររកទទួលទានរីចម្រើនទៅមុខដោយរលូនសម្ព័ន្ធភាពស្នេហាគូស្វាមីភរិយាគឺមានតែភាពស្រស់ស្រាយនិងការយល់ចិត្តគ្នាជាប្រពៃអញ្ចឹងនេះគឺជាជើងលេខដែលបាទលោកគ្រូបានបញ្ជាក់អំពីជោគជ័យតារាសីសម្រាប់ពុកម៉ែបងប្អូនដែលកើតនៅក្នុងឆ្នាំថោះយកខ្ញុំសូមធ្វើការស្រាយបញ្ជាក់នៅឆ្នាំជាបន្តទៅទៀតនោះគឺត្រូវជាមួយនឹងលោកអ្នកដែលកើតនៅក្នុងបាទឆ្នាំរោងវិញម្ដង សម្រាប់ឆ្នាំរោងបើយើងទៅតាមក្បួនបានបើស្រាយបញ្ជាក់អំពីជោគជ័យតារាសីសម្រាប់ឆ្នាំថ្មីឆ្នាំឆ្លូវនេះឆ្នាំរោងបាទនាគរាជបាទលុយធំហូរចូលកាន់តែខ្លាំងរាសីឃើញថាឡើងខ្ពស់ត្រដែតចូលដល់ឆ្នាំថ្មីនេះភ្លាមលោកអ្នកនឹងមានលាភសំណាងលុយចូលបាទដោយសិទ្ធិរយលានមានលាភមានជ័យមានលុយចូលហូរហៀ ពណ៌នៃលាបសំណាងគឺពណ៌ក្រហមលេខនៃលាបសំណាងគឺ156រាល់ការងាររកទទួលទានគឺបានផលយ៉ាងក្រក្រែលសម្រាប់ការរកស៊ីជួញដូរវិញគឺមានការទិញចូលលក់ចេញមានផលចំណេញកប់ពពកហើយពិសេសនោះបើមានការបើករបរថ្មីថ្មងផងដែរនោះគឺពិតជាល្អប្រពៃជាទីបំផុត ការធ្វើដំណើរទៅទីជិតឆ្ងាយក៏តែងតែជួបនៅសេចក្តីសុខសេងសានតាមដងផ្លូវជានិច្ចរីឯសម្ព័ន្ធភាពស្នេហាប្រុសស្រីក៏ជួបតែរឿងល្អៗនិងមានសុភមង្គលល្អជាប្រពៃនោះទេអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលកើតនៅក្នុងឆ្នាំរោងនេះឯងគឺជាជើងលេខនេះឯងគឺជាបើការបញ្ជាក់អំពីជោគជ័យតារាសីសម្រាប់បាទឆ្នាំថ្មី
ឆ្នាំរោបាទឆ្នាំឆ្លូវនេះបាទចៃជួនដល់លោកអ្នកដែលកើតនៅក្នុងឆ្នាំរោបានដឹងផងដែរបាទសម្រាប់ឱកាសជ្រាបជួននៅបាទអត្តបទនេះផងដែរបាទគឺត្រូវបានបញ្ចប់បាទខ្ញុំបាទក៏សូមបាទជូនពរដល់ពុកម៉ែបងប្អូនបាទក្នុងឱកាសឆ្នាំថ្មីបាទឆ្នាំឆ្លូវនេះសូមពុកម៉ែបងប្អូនជួបតែរឿងល្អៗពិសេសនោះគឺហេងហេងអាច បាទឈប់ទៅតាមការគុនគូទូទារាសីឲ្យកាន់តែខ្ពស់ត្រដែតត្រដំឈ្នះអស់ជំងឺរាតត្បាតទាំងពួងជួបតែសេចក្ដីសុខទទួលតែលាភនឹងជ័យទទួលតែមាសនឹងប្រាក់ទទួលតែភាពសេចក្ដីសុខសែនសានចូលមកក្នុងក្រុមគ្រួសារទាំងអស់គ្នាឆ្នាំថ្មីហេងហេងទាំងអស់គ្នាពីខ្ញុំបាទបាទ EP សុហេងក៏សូមអរគុណនិងសូមជម្រាបកុំភ្លេចជួយចុចប៊ូតុង Subscribe ក៏ដូចជា Like និង Share ដើម្បីចែករំលែកផងដែរខ្ញុំបាទក៏សូមអរគុណនិងសូមជម្រាបយើងនៅវេលាមកជួបគ្នានៅអត្ថបទក្រោយៗទៀតបាទសូមអរគុណ